សកម្មជនគណៈបកសង្គ្រោះជាតិបង្ហោះសាររំលឹកខួប4ឆ្នាំនៃការរំលាយគណៈបកសង្គ្រោះជាតិអ្នកច្បាប់ចាត់ទុករបបលោកហ៊ុនសែនដែលបានរំលាយគណៈបកសង្គ្រោះជាតិថាជារឿងរំលោភច្បាប់និងបំពានសិទ្ធិមនុស្សនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីស្រីនារីត្រីនេះលោកសំរងស៊ីនឹងមានប្រតិកម្មអំពីការរឹបអូសស្នាក់ការគណៈបកសង្គ្រោះជាតិរួមនឹងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនព័ត៌មានទាំងនេះពុស្ដាបាទលោកនាងកញ្ញាជាទីមេត្រីសកម្មជនបកប្រឆាំងនាំគ្នាបង្ហោះសារតាំងចិត្តថាតស៊ូបន្តទៀតក្នុងការរំលឹកខួប4ឆ្នាំនៃការរំលាយគណៈបកសង្គ្រោះជាតិពួកគាត់បដិញ្ញាចិត្តខិតខំតស៊ូដោយអហិង្សាបន្តទៀតដើម្បីទាមទាររបបក្រុងភ្នំពេញប្រគល់សិទ្ធិធ្វើនយោបាយពេញលេញជូនគណៈបកប្រឆាំងរបស់ពួកគាត់ឡើងវិញទោះជាយ៉ាងណាក៏ដោយអ្នកខ្លាំមើលជឿថាបកកាន់អំណាចនឹងមិនអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិធ្វើនយោបាយឡើងវិញបាននោះទេបាទពីរដ្ឋធានី Washington លោកសេកបណ្ឌិតមានសេចក្តីរាយការណ៍អំពីរឿងនេះជូនលោកនាងឆ្នាំនេះសកម្មជននិងមន្ត្រីគណៈបកសង្គ្រោះជាតិមិនបានជួបជុំគ្នានៅមុខទីស្នាក់ការគណៈបកឬក៏ធ្វើពិធីរំលឹកខួបដូចឆ្នាំមុនៗបានទេដោយសារបារម្ភពីការធ្វើទុកបុកម្នេញនិងការចាប់ខ្លួនតែយ៉ាងណាពួកគេបានបង្ហោះសារតាម Facebook ដើម្បីរំលឹកខួប4ឆ្នាំនៃការរំលាយគណៈបកប្រឆាំងចៅសង្កាត់អូចាជាប់ឆ្នោតនៃគណៈបកសង្គ្រោះជាតិក្រុងបាត់ដំបងកញ្ញាសិនច័ន្ទពៅរ៉ូសេតបានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ថារយៈពេល4ឆ្នាំមកនេះសកម្មជនសកម្មនារីថ្នាក់ក្រោមមិនបានបោះបង់ឆន្ទៈពលរដ្ឋទេហើយនៅតែប្រាជ្ញាយ៉ាងខ្លាំងក្លាក្នុងការរក្សាឆន្ទៈដើមរៀងរហូតកញ្ញាស្នើទៅប្រជាពលរដ្ឋឲ្យជឿជាក់និងទុកចិត្តលើសកម្មជននារីដើម្បីរួមគ្នាទាមទារឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានមួយយ៉ាងពិតប្រាកដកញ្ញាក៏បានភ្ជាប់រូបថតរបស់កញ្ញាកាលពីពេលឡើយថ្លែងសារនៅទីស្នាក់ការគណៈបកសង្គ្រោះជាតិដែរចំណាយប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តស្វាយរៀងដែលកំពុងភៀសខ្លួននៅក្រៅប្រទេសគឺលោកម៉ៅវិបុលបានបង្ហោះសារថាគណៈបកសង្គ្រោះជាតិនៅតែរឹងមាំបើទោះបីជាជួបព្យុះភ្លៀងខ្យល់បោកបក់យ៉ាងណាក៏ដោយក៏ជាង4ឆ្នាំមកនេះគណៈបកប្រឆាំងនៅតែរក្សាគោលដៅឆន្ទៈមនសិការបន្តដំណើរដើម្បីប្រទេសជាតិប្រជាធិបតេយ្យសេរីភាពយុត្តិធម៌ពិតប្រាកដនៅកម្ពុជាលោកអះអាងថាគណៈបកសង្គ្រោះជាតិជាក្តីសង្ឃឹមរបស់ប្រជាពលរដ្ឋខ្មែរលោកថាបើមានគណៈបកសង្គ្រោះជាតិទើបមានប្រជាធិបតេយ្យមានយុត្តិធម៌សេរីពហុបកនៅកម្ពុជានិងការរីកចម្រើនពិតការអភិវឌ្ឍពិតប្រាកដបន្ថែមពីលើនេះអនុប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តកំពង់ឆ្នាំងលោកដួងចន្ទ្រាសង្កេតឃើញថាការអវត្តមានគណៈបកប្រឆាំង4ឆ្នាំមកនេះសកម្មជននយោបាយនិងប្រជាពលរដ្ឋសុទ្ធតែរងគ្រោះពីរបបក្រុងភ្នំពេញដូចគ្នាគ្រាន់តែថាសកម្មជនរងគ្រោះតាមរយៈការចាប់ខ្លួនការតាមវាយធ្វើបាបឯប្រជាពលរដ្ឋរងគ្រោះតាមរយៈការជិះជាន់ពីអ្នកមានអំណាចលោកប្រាជ្ញាថាលោកនិងសកម្មជនគណបកប្រឆាំងទាំងអស់នៅតែបន្តខិតខំតស៊ូដោយអហិង្សាបន្តទៀតដើម្បីទាមទារឲ្យរបបក្រុងភ្នំពេញប្រគល់សិទ្ធិសេរីភាពឲ្យគណបកប្រឆាំងនិងការស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញហើយខ្ញុំមានសុទ្ធតិនិយមថាវាអាចនឹងកើតឡើងក្នុងពេលខាងមុខបាទយើងមើលឃើញថាបពប្រឆាំងគឺមានប្រទេសសេរីក្នុងការជួយជ្រោមជ្រែងដើម្បីទាមទារឲ្យរដ្ឋាភិបាលមានការគោរពសិទ្ធិមនុស្សនិងធានាឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនាពេលខាងមុខចំណែកនៅឯប្រទេសកូរ៉េខាងត្បូងឯនោះវិញក្រមពលករនិងសមាជិកគណៈបពប្រឆាំងនៅទីនោះក៏សកម្មក្នុងការបង្ហោះសារតាម Facebook ដើម្បីទាមទារឲ្យរបបក្រុងភ្នំពេញផ្ដល់នីតិសម្បទារបស់គណៈបកសង្គ្រោះជាតិវិញដែរសមាជិកគណៈបកសង្គ្រោះជាតិនៅប្រទេសកូរ៉េលោកម៉ាត់វ៉ានីឲ្យដឹងថាសមាជិកគណៈបកនៅទីនោះមិនបានជួបជុំគ្នារំលឹកខួបទេព្រោះចំថ្ងៃធ្វើការតែទោះយ៉ាងណាពួកគាត់បានទាមទារឲ្យរបបក្រុងភ្នំពេញបញ្ឈប់ការធ្វើទុកបុកម្នេញនិងផ្ដល់សិទ្ធិសេរីភាពធ្វើនយោបាយឲ្យគណៈបកប្រឆាំងឡើងវិញព្រោះការរំលាយគណៈបកប្រឆាំងកន្លងមកជាទង្វើខុសច្បាប់គណៈបកសង្គ្រោះជាតិក៏បានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសចំពោះទង្វើរំលាយគណៈបកប្រឆាំងកាលពី4ឆ្នាំមុនដែរតាមរយៈសេចក្តីថ្លែងការណ៍ចេញផ្សាយនៅថ្ងៃទី16ខែវិច្ឆិកាគណៈបកសង្គ្រោះជាតិចោទថា4ឆ្នាំក្រោយការសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជារបបក្រុងភ្នំពេញបានប្រើប្រាស់អំណាចគ្មានត្រាប្រណីធ្វើទុកបុកម្នេញបំបិទសិទ្ធិសេរីភាពរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងបង្ក្រាបកាន់តែខ្លាំងលើព្រះសង្ឃសកម្មជននយោបាយសិទ្ធិមនុស្សបរិស្ថានអ្នកសារព័ត៌មាននិងមន្ត្រីអង្គការសង្គមស៊ីវិលសេចក្តីថ្លែងការណ៍ដដាលបន្តថាទង្វើទាំងនេះព
ុំបានផ្ដល់ផលចំណេញដល់ប្រទេសកម្ពុជានិងប្រជាពលរដ្ឋខ្មែរទេផ្ទុយទៅវិញគឺរបបក្រុងភ្នំពេញទទួលបានភាពប្រឈមនិងគំនាបនិងទណ្ឌកម្មពីសហគមន៍អន្តរជាតិពិសេសសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកគណៈបកសង្គ្រោះជាតិបានអំពាវនាវទៅសហគមន៍អន្តរជាតិឲ្យបន្តដាក់គំនាបបន្ថែមទៀតដើម្បីឲ្យរបបក្រុងភ្នំពេញផ្ដល់សិទ្ធិសេរីភាពជូនប្រធានគណបកប្រឆាំងលោកកឹមសុខានិងអ្នកទោសមនសិការទាំងអស់ដោយគ្មានលក្ខខណ្ឌការផ្ដល់នីតិសម្បទាដល់គណបកសង្គ្រោះជាតិឡើងវិញស្ដារលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងត្រូវរៀបចំការបោះឆ្នោតដោយទូលាយមានការចូលរួមពីគណបកសង្គ្រោះជាតិវិទ្យុអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកអេសានបានទេនៅថ្ងៃទី16ខែវិច្ឆិកាប៉ុន្តែលោកធ្លាប់ប្រាប់បទសុអាស៊ីសេរីថាគណៈបកប្រឆាំងមិនអាចរស់ឡើងវិញទេព្រោះគណៈបកនេះបានប្រព្រឹត្តបទល្មើសធ្ងន់ធ្ងរលោកក៏អះអាងដែរថាក្រោយរំលាយគណៈបករួចកម្ពុជាគ្មានវិបត្តិនយោបាយអ្វីឡើយប៉ុន្តែអ្នកខ្លំមើលមានសុទ្ធតិធិនិយមថាអ្នកនយោបាយនឹងអាចរកវិធីធ្វើការនិងចរចាជាមួយគ្នាបានអ្នកសិក្សាផ្នែកច្បាប់លោកវ៉ុនចាន់ឡូតយល់ថា4ឆ្នាំក្រោយការរំលាយគណៈបកប្រឆាំងដោយជោគជ័យគណៈបកកាន់អំណាចចង់បំបត្តិទីស្នាក់ការកណ្ដាលគណៈបកនេះឲ្យដូចការបំបត្តិទីស្នាក់ការគណៈបកហ៊ុនសែនពេជ្រដែរលោកវ៉ុនចាន់ឡូតមិនចង់ឃើញអ្នកនយោបាយឆ្លោះគ្នាបន្តទៀតទេលោកជំរុញឲ្យអ្នកនយោបាយចាស់ទុំទាំងពីរគណៈបកនេះរកវិធីស្រុះស្រួលគ្នាដើម្បីធ្វើជាគំរូដល់ពលរដ្ឋវិញត្រូវតែប្រគល់សងមកវិញនៅគណៈបកសង្គ្រោះជាតិដើម្បីឲ្យសង្គ្រោះជាតិមានដំណើរការចូលរួមការបោះឆ្នោតនៅឆ្នាំ2022និង23នេះការប្រគល់វិញគឺប្រគល់យ៉ាងបន្តបំផុតដើម្បីឲ្យការចូលរួមបោះឆ្នោតបានត្រឹមត្រូវតុលាការកំពូលបានរំលាយគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017តាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃដោយចោទថាប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាបានខុបខិតជាមួយបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលតុលាការកំពូលបានដាក់បំរាមថ្នាក់ដឹកនាំគណៈបកនេះជាង100នាក់មិនឲ្យធ្វើនយោបាយចំនួន5ឆ្នាំទោះយ៉ាងណាក្រុមអ្នកឃ្លាំមើលហៅទង្វើនេះថាជាចេតនាបង្ក្រាបផ្នែកនយោបាយដើម្បីរៀបរៀងកុំឲ្យគណៈបកសង្គ្រោះជាតិមានលទ្ធភាពឈ្នះក្នុងការបោះឆ្នោតជាតិនៅឆ្នាំ2018ខ្ញុំបាទសេកបណ្ឌិតវុទ្ធុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទដោយលោកនៅនាងបានជ្រាបរួចហើយថ្ងៃទី16ខែវិច្ឆិកានេះគឺគម្រប់ខួប4ឆ្នាំហើយនៃការដែលតុលាការកំពូលក្រោមការបង្គាប់បញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិចោលក្នុងរយៈពេល4ឆ្នាំកន្លងទៅនេះសហគមន៍ជាតិអន្តរជាតិរួមទាំងអង្គការសហប្រជាជាតិផងបានទាមទាររដ្ឋាភិបាលក្រុងភ្នំពេញស្ដារឡើងវិញនិងប្រគល់អាសនៈព្រមទាំងបង្ឲ្យគណៈបកសង្គ្រោះជាតិមានដំណើរការឡើងវិញក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយមន្ត្រីរដ្ឋាភិបាលជាពិសេសលោកហ៊ុនសែននៅតែចោទប្រកាន់ថាគណៈបកសង្គ្រោះជាតិនេះបានត្រូវរំលាយដោយតុលាការកំពូលរួចទៅហើយហើយនឹងបានក្លាយទៅជាខ្មោចរួចទៅហើយមិនតែប៉ុណ្ណោះទេមួយថ្ងៃមុនខួប4ឆ្នាំនៃការរំលាយគណៈបកសង្គ្រោះជាតិនេះតុលាការក្រុងភ្នំពេញបានសម្រេចចេញសាលដីកាថានឹងលក់ដោយបង្ខំនៅអគារទីស្នាក់ការគណៈបកសង្គ្រោះជាតិដើម្បីសងលុយចំពោះការដែលលោកសំរៀងស៊ីបានចាញ់ក្តីហើយត្រូវសងជំងឺចិត្តដល់អ្នកដែលឈ្នះក្តីទៀតផងនៅក្នុងនីតិវិធីការអ្នកស្ដាប់វិទ្យុអាស៊ីសេរីនេះឱកាសនេះយើងនឹងមានលោកសំរៀងស៊ីដែលជាប្រធានស្ដីទីនៃគណៈបកសង្គ្រោះជាតិរួមជាមួយនឹងលោកបណ្ឌិតមាសនេះឡើងមកធ្វើជាវាគ្មិនកិត្តិយសលោកនឹងមានប្រតិកម្មទៅនឹងការដែលតុលាការក្រុងភ្នំពេញដាក់ទីស្នាក់ការរបស់គណៈបកសង្គ្រោះជាតិដែលមានឈ្មោះលោកជាម្ចាស់កម្មសិទ្ធិដាក់លក់ដើម្បីសងបំណុលនៅផងតើលោកសំរងស៊ីមានទស្សនៈយ៉ាងណាជុំវិញរឿងនេះហើយយើងក៏នឹងជជែកគ្នាអំពីវាសនាអនាគតរបស់គណៈបកសង្គ្រោះជាតិផងដែរសូមអញ្ជើញលោកអ្នកនាងចូលរួមជាមួយយើងខ្ញុំបើសិនជាលោកអ្នកនាងមានសំណួរឬក៏មានយោបល់សូមអញ្ជើញលោកអ្នកនាងដាក់ទូរស័ព្ទនៅក្នុងខ្ទង់ comment នៃការផ្សាយផ្ទាល់របស់យើងលើបណ្ដាញសង្គម Facebook ឬមួយក៏តាមបណ្ដាញសង្គម YouTubeយើងនឹងហៅទៅលោកអ្នកនាងវិញដើម្បីមកចូលរួមក្នុងការពិភាក្សានានាទីវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីស្រីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះ
បាទលោកអ្នកនាងកញ្ញាជាទីមេត្រីតកតងទៅនឹងការបង្ខំរឹបអូសនឹងលក់ទីស្នាក់ការគណៈបកសង្គ្រោះជាតិឡើងវិញនេះអ្នកជំនាញផ្នែកច្បាប់ចាត់ទុកថាករណីដែលតុលាការចេញដីកាបង្ខំរឹបអូសលក់ទីស្នាក់ការគណៈបកសង្គ្រោះជាតិនេះថាជាការរំលោភបំពានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់និងសិទ្ធិនយោបាយរបស់មេដឹកនាំគណៈបកប្រឆាំងបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសផ្ទាល់មួយជាមួយអ្នកច្បាប់មួយរូបគឺកញ្ញាសេងធីរីដើម្បីឲ្យដឹងថាតើតុលាការក្រុងភ្នំពេញការដែលតុលាការក្រុងភ្នំពេញបានធ្វើនេះវាស្របច្បាប់ឬមួយក៏ជាករណីនយោបាយឬមួយមានការរំលោភច្បាប់យ៉ាងណាបាទខ្ញុំបាទសូមជម្រាបសួរធីរីបាទជម្រាបសួរលោកជុនច័ន្ទវត្តជម្រាបសួរបងប្អូនទាំងអស់គ្នាបាទធីរីដូចជាដូររូបនៅខាងក្រោយហើយលោកមុនមានរូបដូចជាឃើញមានរូបលោករងឈុនមានរូបកញ្ញាឈឿនតារាវីឥឡូវរូបអ្នកណាខ្លះអាចរៀបរាប់បានទេពីក្រោយនឹងនៅសល់រូបអីខ្លះទៀតដែលកញ្ញាដាក់ពីក្រោយនេះខ្ញុំវិញថាអ្នកណាគេបានចេញអ្នកណាគេនៅក្នុងខាងដោយអយុធធរប៉ុន្តែមានលោកកកគំភាបាទឪពុករបស់កសវណ្ណឆៃបាទមានលោកកៅឆៃបាទហើយអូមានអត់តាន់អត់តាន់គិតគូរច្រើនពេកមកពីវឹកវឹកវោពេកមកឆ្វេងផងស្ដាំផងអត់តាន់រៀបចំអត់តាន់មិនដឹងប៉ុន្តែយ៉ាងណាក៏ដោយចុះឃើញមានដករូបអ្នកដែលបានចេញមកបានជាច្រើនហើយបាទតិចជាងមុនបាទបាទអរគុណអ្វីដែលខ្ញុំចង់បានឲ្យធីរីជួយបកស្រាយជូនលោកអ្នកស្ដាប់នៅពេលនេះយើងឃើញថាម្សិលមិញនេះនៅពេលតែមួយថ្ងៃមុនការមុនខួប4ឆ្នាំនៃការរំលាយគណៈបកសង្គ្រោះជាតិស្រាប់តែតុលាការរបស់លោកហ៊ុនសែននឹងបានចេញបញ្ជាឲ្យរឹបអូសលក់អគារទីស្នាក់ការរបស់គណៈបកសង្គ្រោះជាតិដែលនៅក្នុងសាលដីកានោះគឺថាជាកម្មសិទ្ធិអ្នកដែលជាម្ចាស់កម្មសិទ្ធិនោះគឺមានលោកសំរងស៊ីហើយនិងលោកជំទាវជូលងសុមារាដែលជាភរិយារបស់លោកសំរងស៊ីផងហើយខ្ញុំចង់ដឹងពីធីរីមកថាតើការដែលរឹបអូសយកទីស្នាក់ការរបស់គណៈបកសង្គ្រោះជាតិដែលមានឈ្មោះលោកសំរងស៊ីឈ្មោះជំទាវជូលងសុមារាជាម្ចាស់នេះតើវាសមហេតុសមផលឬទេតើរឿងក្តីកន្លងមកនេះយើងទាំងអស់គ្នាដឹងហើយនៅពេលដែលមានការចោទប្រកាន់ទៅលើលោកសំរងស៊ីលោកសំរងស៊ីនៅក្រៅប្រទេសហើយលោកសំរងស៊ីនៅក្រៅប្រទេសនេះលោកតែងតែមានបំណងដើម្បីវិលត្រឡប់ចូលមកប្រទេសកម្ពុជាវិញជានិច្ចដើម្បីចូលទៅបំភ្លឺនៅតុលាការក៏ប៉ុន្តែទីបំផុតទៅគឺថាលោកសំរងស៊ីត្រូវការរារាំងមិនអនុញ្ញាតឲ្យលោកនឹងបានវិលចូលមកប្រទេសកម្ពុជាវិញដើម្បីឡើងទៅឆ្លើយបំភ្លឺនៅតុលាការទេក្នុងករណីនេះខ្ញុំចង់បានការបកស្រាយពីធីរីថាតើនៅពេលដែលចុងចោតមិនមានសិទ្ធិដើម្បីឡើងឆ្លើយចំពោះការចោតប្រកាន់ទាំងឡាយណានឹងតើសាវនាការនឹងការកាត់ក្តីនឹងប្រកបទៅដោយយុត្តិធម៌ឬយ៉ាងណាក៏ប៉ុន្តែមើលពេលនេះយើងបានឮតំណឹងថាប្រព័ន្ធវីដេអូ Skype ដែលយើងភ្ជាប់ជាមួយនឹងកញ្ញាសេងធីរីនឹងបានដាច់ទៅហើយហើយក្រុមការងាររបស់យើងកំពុងតែព្យាយាមដើម្បីតាក់ទងធីរីក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះខ្ញុំបាទមានសេចក្តីរាយការណ៍មួយចំនួនដើម្បីរាយការណ៍ជូនលោកអ្នកនាងបន្តិចសិនទុកឱកាសឲ្យអ្នកបច្ចេកទេសរបស់យើងដើម្បីភ្ជាប់កញ្ញាធីរីឡើងវិញបាទអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិហៅកាត់ថា Human Rights Watch ជំរុញឲ្យអាជ្ញាធរកម្ពុជាដោះលែងអ្នកទោសនយោបាយដែលនៅសល់ជាង60នាក់ជាបន្ទាន់ដោយឥតលក្ខខណ្ឌការជំរុញនេះធ្វើឡើងស្របពេលដែលអាជ្ញាធរកម្ពុជាទើបបានដោះលែងអ្នកទោសមនសិការ21នាក់ជាបន្តបន្ទាប់គិតចាប់តាំងពីថ្ងៃទី5ដល់ថ្ងៃទី12ខែវិច្ឆិកាក្នុងនោះរួមមានមេសហជីព13ឈ្មោះមួយរូបគឺលោករងឈុនសកម្មជនបរិស្ថាននៃចលនាមេដាធម្មជាតិសកម្មជនសង្គមនិងក្រមស្ត្រីថ្ងៃសុខជាដើមក៏ប៉ុន្តែអាជ្ញាធរមិនបានទម្លាក់ចោលបទចោទប្រកាន់ទាំងស្រុងចំពោះសកម្មជនទាំងនោះឡើយនៅឡើយទេដែលអាចឲ្យពួកគេប្រឈមនឹងការចាប់ដាក់គុកឡើងវិញបាននាពេលអនាគតនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brett Adam ថ្លែងក្នុងសេចក្តីថ្លែងការណ៍របស់អង្គការនេះផ្សាយនៅថ្ងៃទី16ខែវិច្ឆិកានេះថាការដោះលែងអ្នកទាំង26នាក់ដែលត្រូវអាជ្ញាធរចាប់ដាក់គុកទាំងដែល
ពួកគេគ្មានកំហុសទាល់តែសោះនោះគឺជាដំណឹងល្អក៏ប៉ុន្តែលោកសង្កត់ធ្ងន់ថាអាជ្ញាធរកម្ពុជានៅតែអាចចាប់ខ្លួនពួកគេឡើងវិញបានដដែលលោកប្រែតអាដាមអំពាវនាវរដ្ឋាភិបាលនានាជាពិសេសសហភាពអឺរ៉ុបដែលនឹងចូលរួមកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13នៅទីក្រុងភ្នំពេញនៅចុងខែវិច្ឆិកាគួរតែជំរុញទៅរដ្ឋាភិបាលកម្ពុជាឲ្យទម្លាក់ចោលរាល់បទចោទនិងដកនៅលក្ខខណ្ឌតុលាការទាំងអស់ចំពោះអ្នកទស្សនយោបាយដែលទើបត្រូវបានដោះលែងទន្ទឹមគ្នានោះលោកក៏ជំរុញទៅសហភាពអឺរ៉ុបធ្វើយ៉ាងណាទាមទាររដ្ឋាភិបាលកម្ពុជាដោះលែងអ្នកទស្សនយោបាយដែលនៅសេសសល់ទាំងអស់ដោយគ្មានលក្ខខណ្ឌបើតាមអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch គិតត្រឹមថ្ងៃទី16ខែវិច្ឆិកាមានអ្នកទស្សនយោបាយនិងអ្នកទស្សនសិកាសរុបជាង60នាក់បច្ចុប្បន្នកំពុងនៅជាប់ឃុំឃាំងនៅឡើយក្នុងនោះរួមមានសកម្មជនបកប្រឆាំងសកម្មជនដីធ្លីអ្នកកសែតនិងពលរដ្ឋមួយចំនួនដែលត្រូវបានអាជ្ញាធររបបលោកហ៊ុនសែនចាប់ខ្លួនដោយសារទៅពួកគេបានបង្ហោះសាររិះគន់រដ្ឋាភិបាលនៅលើបណ្ដាញសង្គមលោកប្រែតអាដាមគូបញ្ជាក់ថាការដោះលែងអ្នកទស្សនយោបាយនៅកម្ពុជាថ្មីៗនេះបង្ហាញថារដ្ឋាភិបាលកម្ពុជាទំនងជាបារម្ភពីការរិះគន់ជាអន្តរជាតិក្នុងអំឡុងពេលកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនិងក្នុងពេលដែលកម្ពុជាធ្វើជាប្រធានអាស៊ាននៅឆ្នាំ2022ខាងមុខនេះរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងយុត្តិធម៌លោកជីនម៉ាលីនបានបកស្រាយប្រាប់សារព័ត៌មានក្នុងស្រុកថាការដោះលែងមន្ត្រីគណៈបកសង្គ្រោះជាតិនិងសកម្មជនផ្សេងៗគឺជាការអនុគ្រោះរបស់តុលាការដើម្បីកាត់បន្ថយការកកស្ទះក្នុងពន្ធនាគារលោកបដិសេធថាការដោះលែងទាំងនេះមិនមែនដោយសារកម្ពុជារងសម្ពាធពីបរទេសនោះឡើយបាទឥឡូវនេះយើងភ្ជាប់កញ្ញាសេងធីរីបានវិញហើយខ្ញុំបាទសូមជម្រាបសួរធីរីម្ដងទៀតបាទមានការអត់រលូវ internet connection របស់ខ្ញុំបាទអត់អីទេឥឡូវនេះបើសិនជាបានលឺខ្ញុំហើយសំណួរទី1របស់ខ្ញុំទៅធីរីសួរត្រង់នេះថារឿងក្តីក្តាំរបស់លោកសំរៀងស៊ីនេះយើងបានដឹងហើយគឺថាមានក្តីក្តាំនឹងចរើរឿងណាស់ប៉ឹងគ្រប់សាច់រឿងទាំងអស់ហើយរាល់ពេលដែលមានដេកាក៏ហៅលោកសំរៀងស៊ីឲ្យទៅបង្ហាញខ្លួននៅតុលាការហ្នឹងលោកតែងតែមានឆន្ទៈក្នុងការវិលត្រឡប់ដើម្បីទៅឆ្លើយបំភ្លឺនៅតុលាការជានិច្ចក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយអាញាធរទន្ទឹមនឹងតុលាការបានចេញដីកាកោះហៅលោកឲ្យទៅឆ្លើយនៅតុលាការអាញាធរបែរជារៀបរៀងមិនអោយលោកវិលត្រឡប់ចូលប្រទេសកម្ពុជាវិញបានក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏ស្រាប់តែមានការកាត់ទោសកំបាំងមុខខ្ញុំបាទចង់ដឹងថាតើរឿងក្តីមួយដែលភាគីចុងចោតមិនអាចឡើងទៅឆ្លើយនៅបំភ្លឺតុលាការដោយការមានការរៀបរៀងពីអាញាធរបែបនេះតើរឿងក្តីនឹងអាចចាត់ទុកថាជាបានការហើយតើអាចចេញការកាត់ក្តីកំបាំងមុខនឹងបានទេកញ្ញារឿងនេះសាមញ្ញមែនតើនៅក្នុងការឆ្លើយពីព្រោះជារឿងមោក្ខៈជារឿងមោក្ខៈជំហានមុនត្បូងវាមោក្ខៈហើយឲ្យជំហានក្រោយក្រោយទៀតវាឈប់វិន័យហើយជំហានមុនត្បូងដែលមោក្ខៈដែលធ្វើឲ្យមោក្ខៈហ្នឹងវាផ្ដោតអារម្មណ៍ទៅនីតិវិធីដ៏ត្រឹមត្រូវជាភាសាបច្ចេកទេស due processDue process មានសារៈសំខាន់មហាសារៈសំខាន់នៅក្នុងនៃច្បាប់ប្រសិនបើនីតិវិធីអត់ត្រឹមត្រូវអត់មានដំណាភាពអត់មានការចូលរួមអត់មានអ្នកសាកសួរអត់មានវត្តមានផ្សេងផ្សេងទៀតឈប់មានន័យហើយច្បាប់កម្ពុជាទទួលធីរីសុំកាត់ប្រសាសន៍ធីរីបន្តិចធីរីអាចបង្វិលរូបភាពបានទេព្រោះរូបភាពនឹងរៀងបាទខាងយើងសេរីបានហើយធីរីបាទអរគុណបាទអញ្ជើញតទៀតចុះសុំទោសវិញចុះអូខេបានអញ្ចឹងរឿងនេះសាមញ្ញមហាសានមាញវាតាក់ទិនដល់នីតិវិធីត្រឹមដល់ត្រឹមត្រូវជាភាសាបច្ចេកទេសជាភាសាបច្ចេកទេសអង់គ្លេសយើងធ្លាប់យើងអាចធ្លាប់ឮជាភាសាអានជាពួកយើងជាខ្មែរអាចឮជាភាសាអង់គ្លេសដែរ due process បាទ due process ពាក្យពីរហ្នឹងទេប៉ុន្តែជាមូលដ្ឋានជាគ្រឹះនៃច្បាប់ទាំងអស់តើរំលោភ due process នីតិវិធីដល់ត្រឹមត្រូវហើយជាភាសាច្បាប់ជាភាសាបច្ចេកទេសអ្វីក្រោយមកឈប់មានន័យខ្ញុំឲ្យឧទាហរណ៍2ហើយវាតាក់ទងមួយដល់សហរដ្ឋអាមេរិកនៅក្នុងការផ្ដល់ជាឧទាហរណ៍ដែលវាស្របនឹងជាមួយសិទ្ធិការនៅកម្ពុជាហើយទី2វាតាក់ទងដល់ច្បាប់កម្ពុជាតែម្ដងដែលនិយាយច្បាស់ណាស់ចាញ់ឡើងខ្លាមែនទែនខ្ញុំសូមបញ្ជាក់ថានៅរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិក US Constitution បានចែងបទបញ្ជា1 2ដង
miễn cả miễn tập bắt mình chia mũi những đại ban trái pi đón nông rót hạ thông một nơi xa rót ẩm rình cứ chia bắt mình chia clear nị tệ vị trí đó trầm trở due process clause due process nị tệ vị trí đó trầm trở miễn tập bắt mình chia những đại xa hạ rót ẩm rình rót thông một nơi người tập đón trái pi đón nước nông bị sạt từ nạn tam ti pram fifth amendment nâng vị sát thân ác cam tí đập buồn 14 amendment ta à phê ở rốt ảm rinh nóng tổng rất nạc đầy rùm lốp nị tí vị trí đọc trâm trời à vây đại khói mộc chìa ụ nung nung chìa ụ cực thịt chung chất sài cơ đào mô khẹ quát đáo đọc sở rầy mô khí bán rùm lốp nị tí vị trí đọc trâm trời miễn sở rạ xâm khăn bài nâng ảnh trong lãng khu bình trạng thả nị tệ vị trí đó trầm trở due process chia vị sách is sacrosanct chia vị sách tầm đoàn nước nông chìa mô thàn nước nông bắp anh cho bắp thăm của chìa chạy xa đáy nhờ rõ thạc thông mà nói bán chai nhằm phí nị tệ vị trí đó trầm trở hay dương hai thà sức phô rõt in sức vị trụ bái ai đại dương ban bình châu cho bắp ông trở lại chia đại dương ban bình châu nước nông cho bắp Campuchia dương dương dây play tới tham ICCPR International Covenant on Civil and Political Rights dây chỉ xa mạnh tới sức phô rốt nên sức nhiều bài cuộc bán trai cho bắp nào ông phí sở rã xâm khăn nên lý tệ vị trí đã trầm trời chỉ biết sao bắp trai thì chỉ biết sao cho bắp hai khi em trong khu bình chạy mùi tiệt đại dương ở đây em vị trí hay em bỏ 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 trong ở dương đang lưu nước nông from nghị vị trí phụ một toàn criminal procedural code mê trá phí hà sạp phí bàn chênh chức bác nạ ẩm phí mô cập hiệp nê ca rùm lộp nghị vị trí đó trầm trời mình tên khiêm xông an mê trá nâng vì phụ nguyên sẽ đã xông khăn vì thế tên đó chạm nê lộp xăm ra xì tầng sông mình mến trầm tầm mùi phí bấy còn ai phải hãy mình đó mà phê cho xăm sắp mình tên chung trình này chứ mình tầm mối anh quát mình đó mà phải có xám xa phải vì anh đã kết bao giờ lúc như thế vì thế là phương trời bảo quản bản chứng những cái tham nhiên sẽ là xong khăn nước nóng ca lứ chỉ xa chức bắp tại mặt đó bài anh bán bài chắc chức bắp nè hả nhiên mô cập hiệp các vấn đề chẳng ơ ta đồng lúc chúng khiên đồng bong nâng hà chúng bong nâng hà ở với đập xinh tiết mô anh thấy phần ở với đập xinh tiết chúc mình đây hay nát tôi kia tiên dương châu này rũ hai ao dương tự anh ao dương miên chấm rơi tự phèn tự trăng tự đá mũ dương miên chấm rơi anh lặng trăng thiri ai lừa ưu ti ho mui pi bay bàn tê khôn ca đài rụm lốp nị tệ vị thi đò trầm trờ nâng chỉ biết xe khôn ca này lục xăm rèn xì phong rư mui khôn ca này đò tây tiết ta miên ưu ti ho ai khắc khôn ca rụm lốp nị tệ vị thi đò trầm trờ nâng ti mui ai quạt miên quạt miên kiếp miên quạt miên nước nông sau vấn đề cá chỉ một lần thôi nước nông xét những hạt thóc fair trial rights nị tệ vị trí đặt trầm trở xét nấy đầm ná cá đặt trầm trở đối chiếu bớt sân đối chiếu bớt sân chỉ miền cao rụm lốp nị tệ vị trí đặt trầm trở miền này thà bắt để xét mình ao trong chào nâng lang từ xã vấn đề cá nâng miền này thà riêng cái đây cái đó nâng ai tốt chiều một kẹp bàn chúng mua khác cho bác ban chanh ban chung khiêm sông anh cục sông anh biêu niêu ở bông bông tầng ốc nếp bị xếp nhạc anh cho bác sông tự án mê trá bí rơi hà sập bí nây krom nị tệ vị trí bồ mật toàn bí rơi hà sập bí krom nị tệ bồ mật toàn nâng thay chanh thăm anh khá lạc ở nhà khiêm cầm bông sông tại chủ sắp nhưng mà lấy cầm bông miên phá nhà sợi miên phá nhà mình tên miên chụp nóng chương thọc mô cập hiếp nây bọt phần nhạc tu tầng mandatory rules than the JMP and the Karam Lop Bumpian Lursit Nitivity Lursit Rubah Chun Chop Chow Rubah Piki Namui say Ukritakam Chok Ukritakam means that some kind of chill that like same thing did Nichi and Chubahman then up mean and the sound up mean I old time I bought by me but Bahna Banchung, young Dalu put quite the day. Hãy ta ở đồng lốp nâng hai bóc bóng tạo ra này bằng ốc chênh chốt như thế em phí cho bác bán ấy mốc phí bán đồng lốp anh tệ vị trí anh chẳng khiến chẳng bóng đại trực cử nhưng xong bình chạy mùi tiết chỉ ở tiêu hóa nước nông ca thúc bình chạy này sẽ là xâm thẳng nước nông sẽ là cho bác ở tiêu hóa cho bác sẽ là cho bác nửa mà đại kìm score cho bác miễn nặng bầy
chưa khó sẽ mở đoàn mình này khá nông nông rồi dạy cả lạc năm bài dương phân ca viên lầm ếch thay mặt nạ miên sở anh sập hơi cầm rác ní đọc bay buồn thay sạch nạ muối miên trầm nóng chương thẳng mì rốt bạc về mì kết vị trí mì kết vị trí rốt bạc về nì civil procedure ní chưa snow chưa cử nây ska sạch xa chưa nạ muối cầm đoàn chưa khó sẽ mở đoàn muối tiết chưa mì kết vị trí phụ mật toàn chỉ snow và lách nam và mũi hai riêng tập nhân mũi tiết chia nị tế vị trí rotabal administrative procedure nị mũi tiết chia federal procedure mình men chia riêng mà mau riêng pi mau riêng bay bao chia course snow tại mặt đòn quan tâm nị chia thì họ muốn ai liên tiếp trong cụ bệnh chia âm pi sau đó sự khăn nên nị tế vị trí là trầm trễ nơi xa rồi làm việc phần tai nơi tham phục chia miên đôi kềm សារៈសំខាន់នឹងជាគ្រឹះនៃច្បាប់បានចឹងតែរំលោភនឹងហើយអ្វីផ្សេងៗទៀតឈប់នៃមកខៈកម្មច្បាប់កម្ពុជាមានទីកន្លែងដែលគុកបញ្ជាក់ច្បាស់ណាស់នៅក្នុងដូចខ្ញុំថានៅក្នុងច្បាប់សិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយដែលយើងបានបញ្ចូលជាច្បាប់កម្ពុជាហើយច្បាប់ជាងនឹងទៀតដែលអត់អាចបកប្រែទៅពេញឬស្ដាំជាមេត្រា 252 នៃការរំលោភនីតិវិធីដល់អរគុណធីរីដែលបានបកស្រាយចំណុចនេះធីរីក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះធ្វើត្បិតតែមានការរំលោភនីតិវិធីដល់ត្រឹមត្រូវហើយការពិតរឿងក្តីក្តាមរបស់លោកសំរង្ស៊ីនេះបើតាមការបកស្រាយរបស់ធីរីគឺថាគួរតែចាត់ទុកថាជាមុខភាពគួរចាត់ទុកជាមូលហេតុមិនបានការទាំងអស់ក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះក៏មានការកាត់ទោសកម្បាំងមុខបន្ទាប់មកទៀតនឹងក៏មានការទាមទារឲ្យសងជំងឺចិត្តហើយដោយលោកសំរង្ស៊ីមិនប
កសំរឿងស៊ីបានកម្មកាន់កាប់ទ្របនឹងគឺថាមានឈ្មោះលោកសំរឿងស៊ីមានឈ្មោះលោកជំទាវជឿលងសុមរាជាម្ចាស់តើធ្វើបែបនេះយើងដឹងរួចទៅហើយខ្ញុំនឹងមិនសួរថាខុសច្បាប់ឬមិនខុសច្បាប់អីទេពីព្រោះបើតាមការបកស្រាយរបស់ធីរីថាខុសច្បាប់រួចទៅហើយតាំងតពីដំបូងមកក្នុងករណីនេះតើជនរងគ្រោះឬមួយក៏ភាគីជន់ជាប់ចោតមានលោកសំរឿងស៊ីនេះតើលោកមានសិទ្ធិបែបណាដើម្បីការពារទ្រព្យសម្បត្តិរបស់លោកដើម្បីការពារកេរ្តិ៍ឈ្មោះរបស់លោកបបាក់អញ្ចឹងទីចុះនេះជាការប្លន់ប៉ុន្តែមុនខ្ញុំបន្តនៅក្នុងការឆ្លើយសំណួរនឹងខ្ញុំចង់អានភាសាច្បាប់ខ្ញុំរលអីស្រង់បានឃើញហើយនេះជាមាត្រា252នៃក្រមនីតិវិធីព្រហ្មទណ្ឌកម្ពុជាតែម្ដងនេះនេះនៅក្នុងឈ្មោះកដៅនៅក្នុងជាភាសាច្បាប់ទាំងស្រុងមុខភាពនៃការមិនគោរពវិធានបទវិធានបញ្ញត្តិ mandatory rules ការបញ្ជាក់ពីសារៈសំខាន់នៃដំណើរការដ៏ត្រឹមត្រូវនាំឲ្យមានមុខភាពផងដែរកាលណាការបំពេញវិធានឬទម្រង់ការសំខាន់ណាមួយដែលចែងដោយក្រមនេះក្រមនីតិវិធីព្រហ្មទណ្ឌនេះឬបទបញ្ញត្តិទាំងឡាយស្ដីពីនីតិវិធីព្រហ្មទណ្ឌធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍របស់ភាគីដែលទទួលរងការបំពាននេះច្បាស់មែនទែនមានន័យថាមុខភាពប្រសិនបើប៉ះពាល់ដល់ផលប្រយោជន៍របស់ភាគីនេះនៅក្នុងនីតិវិធីព្រហ្មទណ្ឌនឹងហើយពេលយើងនិយាយអំពី due process យើងនិយាយអំពីសេរីភាពហើយទ្រព្យសម្បត្តិបាទបញ្ជាក់ទ្រព្យសម្បត្តិមានបញ្ចូលនៅក្នុងភាសានឹងដែរច្បាស់ណាស់នៅក្នុងច្បាប់កម្ពុជាប៉ុន្តែប្រសិនបើអានវិសាស្ត្រកម្មទី5និងទី14ជារដ្ឋធម្មនុញ្ញរបស់អាមេរិកបាននិយាយអំពី liberty to life and property ទៅដល់ប៉ះពាល់ដល់ជីវិតនិងទ្រព្យសម្បត្តិឥឡូវយើងកំពុងផ្ដោតអារម្មណ៍ទៅលើទ្រព្យសម្បត្តិរបស់លោកសម្រាប់វិសាស្ត្រកម្មបញ្ជាក់តើមកខដំបូងហើយអ្វីផ្សេងផ្សេងទៀតជារឿងនយោបាយសុទ្ធសាធជារឿងការប្លន់ហើយអានឹងអញ្ចឹងធីរីចាត់ទុកថាការដែលចេញពីការនេះមិនមែនត្រូវធ្វើតាមច្បាប់ទេគឺជាការប្លន់ហើយជាក់ស្ដែងជាការប្លន់ទាំងស្រុងហើយជួយបើប្លន់ទាំងផ្នែកស្រស់បែបនឹងតើអ្នកដែលត្រូវគេប្លន់នឹងតើគួរធ្វើបែបណាដែរដើម្បីរក្សាទ្រព្យសម្បត្តិរបស់ខ្លួនបានករណីលោកសំរឿងស៊ីហើយលោកជំទាវជូលងសុមរានេះមកពីគាត់ជាថ្នាក់ដឹកនាំរបស់លទ្ធិប្រជាធិបតេយ្យហើយអ្នកបោះឆ្នោតបានច្រើនលុះលុបបានគ្រប់គ្រងគាត់
មានន័យវាប៉ះពាល់ដល់ផលប្រយោជន៍របស់យើងដែរដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យមានយើងមានភារកិច្ចយើងជាប្រជាពលរដ្ឋមានភារកិច្ចមិនមែនត្រឹមតែប៉ះពាល់ដល់ផលប្រយោជន៍លោកសមរង្ស៊ីហើយលោកជំទាវសមូរ៉ាផ្ទាល់ទេប៉ុន្តែប៉ះពាល់ដល់ផលប្រយោជន៍ប្រជាពលរដ្ឋហើយពីព្រោះគាត់ជានិមិត្តរូបបានអញ្ចឹងយើងត្រូវការលើកឈរឡើងនៅក្នុងការទាមទារឥឡូវយើងនៅក្នុងយើងកំពុងឈ្មោះទៅភាពមួយដែលយើងអត់អាចឆ្លើយអំពីច្បាប់ជាមួយរបស់ប្រកាសនេះដែលយកច្បាប់ភាសាអង់គ្លេសថា law fair war fair ជាភាពសង្គ្រាម law fair ជាភាពសង្គ្រាមនៃច្បាប់បានជាងខ្ញុំលេងបៃលុកបៃឡជាមួយគាត់ដែលគ្រោះថ្នាក់ដល់យើងយើងឈប់ឆ្វាយតបទៅគាត់ដែលគាត់ប្រើតឡាការជាឧបករណ៍ពីព្រោះនេះឈប់ជាតឡាការជាតឡាការទីមងដែលគេគាត់ទាញមានន័យថាពេលយើងឆ្វាយតបទៅយើងភាសាអង់គ្លេសមានមួយទៀតដែលមានសារៈសំខាន់ដែរជាគាត់បង្កើត straw man គាត់បង្កើតរូបភាពសបើដែលបន្លាចចាបអីកុំឲ្យមកស៊ីស្រូវយើងហើយគាត់ឆ្លើយតបទៅគាត់លោកហ៊ុនសែនហើយរបបពួកគាត់ឆ្លើយតបទៅអ្វីដែលគាត់បានបង្កើតដូចជារឿងជាក់ស្ដែងបានអញ្ចឹងយើងមនុស្សដែលមានដង្ហើមយើងមិនមែនស្បើយើងមិនមែន straw man ទេយើងឆ្លើយតបបែបជាជាក់ស្ដែងភាពជាក់ស្ដែងយើងដឹងថានេះមិនមែនតឡាការត្រឹមត្រូវនេះមិនមែនច្បាប់ត្រឹមត្រូវបានអញ្ចឹងយុទ្ធធម៌ស្របជាមួយប្រាជ្ញារបស់ប្រជាពលរដ្ឋទូទៅអ្វីដែលគាត់លេងជាច្បាប់ក្នុងការបំផ្លាញនៅក្នុងការប្រើជាអាវុធភាសាអង់គ្លេសមួយទៀតថា weaponize ឬជាអាវុធឬ instrumentalize ណា lawfare ជា warfare នៅក្នុងជាសភាពការកម្ពុជាឥឡូវនេះបាទអញ្ចឹងដូចនេះបាទអញ្ជើញបាទខ្លន់ណាបាទធីរីថាក្នុងករណីនេះមានតែប្រជាពលរដ្ឋទេដែលអាចជួយបានដើម្បីកុំឲ្យមានការប្លន់បែបនេះជួយបែបណាប្រជាពលរដ្ឋនាំគ្នាទៅអ្នកដែលគ្រប់គ្រងលោកសំរៀងស៊ីអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិនាំគ្នាឡើងទៅនៅផ្ទះនឹងទៅឲ្យមិនព្រមចេញទៅឬមួយយ៉ាងណាយើងត្រូវការចាប់ផ្ដើមរៀបភាសារៀបស្មារតីមួយនៅក្នុងការចុះឥឡូវយើងស្ទាក់ស្ទើរនៅក្នុងការនិយាយថានេះជាមុខប៉ុន្តែនៅក្នុងភាសាមួយទៀតយើងនៅតែប្រើភាសាច្បាប់នៅក្នុងពេលវេលាមួយយើងត្រូវការឈីពាត់ចោលទាំងស្រុងឈីបរបបអយុត្តិធម៌របបអធម្មនុញ្ញនេះចោលទាំងស្រុងនៅក្នុងន័យថាដូចរៀបឈីបដូចភូមិជាងឈប់ទទួលស្គាល់គាត់ជាអំណាចផ្លូវការគាត់នៅមានអំណាចដែលខុសខើហ្នឹងហើយប៉ុន្តែអំណាចរបស់គាត់ឈប់មាននីតិលយភាព legitimacyគាត់ឈប់មានហើយបានអញ្ចឹងប៉ុន្តែប្រជាពលរដ្ឋត្រូវការបង្ហាញនៅក្នុងភាសារបស់យើងដូចខ្ញុំប្រើអញ្ចឹងមកខាក់ហើយខ្ញុំឈប់លេងអំពីខ្ញុំចូលតឡាការម្ដងមិនខ្ញុំចូលតឡាការខ្ញុំចូលលខោននយោបាយគាត់ខ្ញុំបានប្រាប់ច្បាស់ហើយបានអញ្ចឹងខ្ញុំសូមស្នើបងប្អូនទាំងអស់គ្នាសូមប្រើភាសាម៉ឺនម៉ាត់ប្រសិនបើពួកគាត់មកខាក់ហើយប្រសិនបើគាត់ឈប់មានអំណាចផ្លូវការហើយយើងចាប់ផ្ដើមប្រព្រឹត្តហើយមានព្រឹត្តិកម្មបែបនឹងនៅក្នុងភាសាផងនៅក្នុងចរិតយុផងជា snow ជារួមមានតែផ្លិតមានតែប៉ុណ្្នឹងឯងឥឡូវយើងខ្ញុំចូលនៅក្នុងការប្រយុទ្ធដោយសន្តិវិធីប្រយុទ្ធមានន័យថាយើងលោកមុនយើងនៅមានឲ្យមិនមែនសង្ស័យទេប៉ុន្តែយើងគិតថាអូគាត់អាចបាត់ដោយើងសូមអំពាវនាវឲ្យគាត់យើងឈប់ឲ្យនៅក្នុងភាពនោះឯងយើងចូលភាពគ្រោះថ្នាក់ដែលគាត់បង្ហាញហើយប្រសិនបើគាត់ឆ្លើយតបមកយើងវិញពីដែលយើងដឹងហើយប៉ុន្តែគាត់អាចយកឧទាហរណ៍គាត់អាចយកខ្ញុំទៅច្បាប់អន្តរជាតិអន្តរជាតិបានទេណាបើអញ្ចឹងខ្ញុំឲ្យចំពោះខ្ញុំជោគខ្ញុំដឹងថាប្រសិនបើគាត់យកករណីជាក់ស្ដែងទៅតុលាការវិទ្យាច្បាប់ជាក់ស្ដែងគាត់អាចទៅរួចទេបើអញ្ចឹងគាត់ចង់តែទុករឿងនៅក្នុងកម្ពុជាដែលគាត់អាចគ្រប់គ្រងបានធ្វើដូចរៀបភាពច្បាប់ប៉ុន្តែយើងដឹងហើយនេះមិនមែនទេបានជាងយើងត្រូវការប្រយុទ្ធដោយសន្តិវិធីជាក់ស្ដែងដល់ប្រកាសអនុវិការពិតដោយយុទ្ធធម៌ប៉ុន្តែប្រសិនបើគាត់ឈប់មាន legitimacy ហើយអញ្ចឹងប្រសាអង្គមកឈប់ស្របច្បាប់ហើយយើងដឹងហើយគាត់ប្រឆាំងរដ្ឋធម្មនុញ្ញគាត់ប្រឆាំងអង្គព្រមព្រៀងសន្តិភាពប៉ារីដែលជាច្បាប់របស់យើងស្នូលជាងធម្មនុញ្ញគេចូលបានបង្កើតធម្មនុញ្ញបានជាងយើងត្រូវការប្រព្រឹត្តហើយយើងត្រូវការឆ្លើយតបបែបនេះយើងចូលនៅក្នុងជា
បាទអរគុណធីរីដែលបានបកស្រាយចំណុចនេះហើយជាសង្ខេបមកវិញធីរីបានមានប្រសាសន៍ថារឿងក្តីក្តាមរបស់លោកសំរៀងស៊ីនេះដែលហាក់ថាមានការរំលោភនីតិវិធីដ៏ត្រឹមត្រូវដោយរៀបរៀងសិទ្ធិរបស់ជនជាប់ចោតមិនអោយឡើងមកឆ្លើយបំភ្លឺនៅតុលាការបានរឿងនេះគួរតែទុកជាមោឃៈគួរតែមុខភាពក្តីក្តាំងនេះចោលតែម្ដងហើយធីរីហៅថាការដែលតុលាការបានចេញដីការរឹបអូសលក់ទ្រព្យសម្បត្តិដែលមានឈ្មោះលោកសំរិទ្ធីនិងភរិយារបស់លោកគឺលោកជំទាវជូលងសុមារានេះគឺជាការប្លន់ទាំងស្រុងដូច្នេះខ្ញុំបាទសូមអរគុណធីរីតែត្រឹមនេះហើយសូមជម្រាបលាត្រឹមនេះសិនហើយបន្តិចទៀតនេះខ្ញុំបាទនឹងមានសម្ភារផ្ទាល់ជាមួយនឹងលោកសំរិទ្ធីតែម្ដងតើលោកសំរិទ្ធីមានប្រតិកម្មបែបណាជុំវិញរឿងទាំងអស់នេះបាទដូច្នេះសូមអញ្ជើញលោកនាងរងចាំតាមដានស្ដាប់ដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះហើយអរគុណសូមជម្រាបលាធីរីបាទសូមជម្រាបលាបាទលោកនាងកញ្ញាជាទីមេត្រីសាលាដំបងខេត្តកំពង់ចាមបានកោះហៅយុវជនបកសង្គ្រោះជាតិលោករិនរតចូលស្ដាប់សវនាការជំនុំជម្រះនៅថ្ងៃទី24ខែវិច្ឆិកាខាងមុខដីកាចុះថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2021បញ្ជាក់ថាតុលាការបានចោទលោករិនរតចំនួន3បទល្មើសគឺបទញុះញង់ឲ្យប្រព្រឹត្តអក្រិតបទអក្រិតជាអាតបទញុះញង់ឲ្យមានការរើសអើងនិងបទក្លែងក្លាយព័ត៌មានយុវជនបកប្រឆាំងកំពុងភៀសខ្លួននៅប្រទេសថៃលោករិនរតប្រាប់វិទ្យុអាស៊ីសេរីថាលោកនឹងមិនចូលស្ដាប់សវនាការតាមការកោះហៅរបស់តុលាការឡើយព្រោះលោកបារម្ភខ្លាចអាជ្ញាធររបបក្រុងភ្នំពេញចាប់ខ្លួនលោកកន្លងមកតុលាការធ្លាប់បានចេញដីកាកោះហៅ2ដងរួចមកហើយនៅឆ្នាំ2019លុះដល់ខែកញ្ញាឆ្នាំ2021តុលាការកំពូលបានសម្រេចផ្ដន្ទាទោសឲ្យជាប់ពន្ធនាគារ18ខែនិងពិន័យជាប្រាក់ពីលានរៀលផងក្រៅពីការចោទប្រកាន់និងកាត់ទោសលោកក៏ធ្លាប់ទទួលការគំរាមកំហែងតាមរយៈ Facebook ផងដែរដោយសារតែរូបលោកតែងបញ្ចេញមតិរិះគន់រដ្ឋាភិបាលជាហូហែទោះជាយ៉ាងណាក្តីលោកបានបង្ហាញនៅជំហរក្នុងការរិះគន់របបផ្ដាច់ការក្រុងភ្នំពេញដដែលទោះបីមានការចេញតិការញឹកញយមកលើរូបខ្ញុំក៏ដោយពួកខ្ញុំនៅតែបន្តឆន្ទៈរបស់ខ្ញុំដដែលដោយសារតែការសម្ដែងមតិនៅលើបណ្ដាញសង្គម Facebook ហ្នឹងខ្ញុំអនុលោមទៅតាមច្បាប់បាទចាប់តាំងពីឆ្នាំ2019មករបបក្រុងភ្នំពេញបានចាប់ខ្លួនសកម្មជនគណៈបកប្រឆាំងនិងសកម្មជនសង្គមសរុបជិត100នាក់ដាក់ពន្ធនាគារហើយរហូតមកទល់ពេលនេះមានមនុស្សជាង30នាក់ត្រូវតុលាការដោះលែងនិងសកម្មជនជិត60នាក់ទៀតកំពុងជាប់ឃុំនៅពន្ធនាគារពួកគេភាគច្រើនត្រូវបានតុលាការចោទប្រកាន់ពីបទរួមគំនិតក្បត់និងញុះញង់ពាក់ព័ន្ធនឹងការបង្ហោះសារចូលរួមសកម្មភាពនយោបាយជាមួយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិក្រមអង្គការជាតិអន្តរជាតិនិងក្រមប្រទេសប្រជាធិបតេយ្យព្រមទាំងអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិចាត់ទុកថាការចាប់ខ្លួននិងការចោទប្រកាន់សកម្មជនទាំងនោះគឺជារឿងអយុត្តិធម៌និងគ្មានមូលដ្ឋានច្បាប់បាទលោកនាងជាទីមេត្រីអ្នកភូមិកំពង់តឡុងប្រមាណ30នាក់សម្រាប់ចិត្តនាំគ្នាដេកមុខផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងក្រុងតាខ្មៅនៅថ្ងៃទី16ខែវិច្ឆិកានេះដើម្បីស្នើសុំកិច្ចអន្តរាគមន៍ជួយដោះស្រាយទំនាស់ដីធ្លីដ៏ចម្រូងចម្រាសជាមួយក្រុមហ៊ុន OCIC របស់អង្គការពុងខៀវខ្សែក៏ប៉ុន្តែពួកគាត់រំសាយទៅផ្ទះវិញក្រោយពីមានមន្ត្រីម្នាក់ស្លៀកពាក់ស៊ីវិលចេញមកទទួលញាត់ដោយអះអាងថានឹងបញ្ជូនសំណើនេះទៅដល់ខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកមួងណារ៉េតមានសេចក្តីរាយការណ៍អំពីរឿងនេះជូនលោកនៅនាងពីរដ្ឋធានី Washington ពលរដ្ឋរស់នៅភូមិកំពង់តឡុងខុំបឹងឆាងដែលប្រឈមនឹងការបាត់ដីស្រែនិងផ្ទះសម្បែងដោយសារតែគម្រោងវាលយន្តហោះថ្មីនៅឯស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនោះលើកឡើងថាពួកគាត់តែងតែព្យាយាមដាក់ញត្តិនិងសុំកិច្ចអន្តរាគមន៍ពីអាជ្ញាធរស្រុកនិងអាជ្ញាធរខេត្តនិងក្រសួងពាក់ព័ន្ធជាច្រើនលើកមកហើយក៏ប៉ុន្តែពួកគាត់នៅមិនទាន់ទទួលបានដំណោះស្រាយណាមួយដែលអាចទទួលយកបាននោះទេនៅក្នុងរយៈពេលជាង4ឆ្នាំមកហើយនេះពលរដ្ឋម្នាក់ដែលដីលំនៅឋានត្រួតចំផ្លូវយន្តហោះលោកណៃផនថ្លែងថាអ្នកភូមិអស់ជំនឿនឹងអាជ្ញាធរខេត្តកណ្ដាលទៅហើយទើបពេលនេះពួកគាត់នាំគ្នាទៅរកកិច្ចអន្តរាគមន៍ពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដោយរំពឹងថានឹងទទួលបានដំណោះស្រាយជាក់ជាពុំខានលោកបន្តថាក្រុមហ៊ុន OCIC និងអាជ្ញាធរខេត្តកណ្ដាលនៅតែកំណត់តម្លៃដីឲ្យប្រជាពលរដ្ឋ8ដុល្លារនៅក្នុង1មេត្រការ៉េដដែលនេះច្រើនឆ្នាំមកហើយស្របពេលដែលតម្លៃដីបច្ចុប្បន្នឡើងពី50ដុល្លារដល់150ដុល្លារនៅក្នុង1មេត្រការ៉េនៅក្នុងខេត្តដូចគ្នានេះលោកយល់ថាការដាក់តម្លៃដីដោយអត្តនោម័តបែបនេះគឺជារឿងដែលប្រជាពលរដ្ឋមិនសប្បាយចិត្តហើយនាំគ្នាចេញតវ៉ាជានិច្ចដើម្បីឲ្យមានដំណោះស្រាយល្អប្រសើរជាងនេះក
ក៏ប៉ុន្តែខាងអាជ្ញាធរនិងភិគីក្រុមហ៊ុនវិញពួកគេមិនព្រមគិតគូរឲ្យតាមតម្លៃទីផ្សារនោះទេប្រជាពលរដ្ឋរូបនេះស្នើសុំឲ្យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនជួយផ្ដល់ដំណោះស្រាយនៅក្នុងរឿងផ្ដល់សំណងដីស្រែនិងដីលំនៅឋានឲ្យប្រជាពលរដ្ឋឲ្យស្របទៅតាមតម្លៃដីបច្ចុប្បន្នចាប់ពី80ដុល្លារដល់100ដុល្លារនៅក្នុងមួយម៉ែត្រការ៉េដើម្បីឲ្យពួកគាត់អាចទៅរកទិញដីធ្លីនៅទីតាំងថ្មីបានបើសិនជាអាចវៀងភូមិបានសូមវៀងភូមិកំពង់ប្រឡងខ្ញុំផងទៅព្រោះភូមិនេះវានៅរាប់ពាន់ឆ្នាំទៅហើយហើយដីវានៅទលាយដែរទេវាមិនគួរណាមកប៉ះភូមិខ្ញុំទេហើយបើសិនតែជៀសមិនរួចត្រូវតែដូរប៉ះភូមិហើយសូមឲ្យសំណងហើយដីភូមិដីអីហ្នឹងវាតំបន់ដែលយើងអាចទទួលយកបានហ្នឹងកុំទៅពេលដូរទៅយកទៅដាក់នៅក្នុងព្រៃនឹងអីឆ្ងាយអញ្ចឹងណាបងក្រមប្រជាពលរដ្ឋស្ទាក់ស្ទើរនៅក្នុងការប្រគល់ញាត់ជូនបុគ្គលម្នាក់ដែលអះអាងថាខ្លួនជាមន្ត្រីខុទ្ទកាល័យលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅឯក្រុងតាខ្មៅព្រោះពួកគាត់មិនដឹងថាសំណើសុំកិច្ចអន្តរាគមន៍នេះនឹងបានដល់ដៃលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែរឬយ៉ាងណាឆ្លើយតបទៅនឹងរឿងនេះនាយរងខុទ្ទកាល័យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនលោកប៉ាន់ខែមប៊ុនថនប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី16ខែវិច្ឆិកាថារាល់ញាត់ដែលប្រជាពលរដ្ឋដាក់នៅខុទ្ទកាល័យនាយរដ្ឋមន្ត្រីគឺមានមន្ត្រីចាំទទួលញាត់ដោយបង្ហាញអត្តសញ្ញាណច្បាស់លាស់បាទកាលណាប្រជាពលរដ្ឋគាត់មានទំនុកចិត្តជំនឿចិត្តមកកាន់សម្ដេចតេជោហើយក៏បានរៀបចំញត្តិទទួលមកខាងខុទ្ទកាល័យសម្ដេចតេជោអញ្ចឹងគឺយើងមានមន្ត្រីខុទ្ទកាល័យគាត់អ្នកទទួលហើយបើសិនជាប៉ាត់ពេញទទួលហើយគាត់បែរជាទៅបង្ហាញប្រាប់អ្នកការព័ត៌មានថាគាត់មានសង្ឃឹម 50% អត់ 50% ហ្នឹងខ្ញុំអត់ដឹងថាអារម្មណ៍ពិតរបស់គាត់យ៉ាងណាទេបើគាត់មានជំនឿចិត្តលើសម្ដេចគាត់មានជំនឿចិត្តលើខុទ្ទកាល័យពេលដែលមន្ត្រីខុទ្ទកាល័យទទួលហើយគាត់ត្រូវតែមានជំនឿចិត្តតាក់ទងនឹងរឿងនេះអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតសង្កេតឃើញថាប្រជាពលរដ្ឋតែងតែនាំគ្នាទៅរកដំណោះស្រាយពីប្រមុខរដ្ឋាភិបាលនៅពេលដែលបញ្ហាដីធ្លីរបស់ពួកគាត់មិនអាចត្រូវបានដោះស្រាយបញ្ចប់បានត្រឹមអាជ្ញាធរថ្នាក់ក្រោមជាតិនិងថ្នាក់ជាតិលោកបន្តថារូបភាពបែបនេះគឺបង្ហាញអំពីយន្តការដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋពីសំណាក់អាជ្ញាធរនិងក្រសួងពាក់ព័ន្ធនៅទន់ខ្សោយដោយរងចាំសេចក្តីសម្រេចពីនាយករដ្ឋមន្ត្រីទើបអាចដោះស្រាយជូនប្រជាពលរដ្ឋបានលោកសង្ឃឹមថាប្រមុខរដ្ឋាភិបាលនឹងរៀបចំកែសម្រួលយ៉ាងណាឲ្យអាជ្ញាធរថ្នាក់ក្រោមជាតិនិងថ្នាក់ជាតិមានសមត្ថភាពនិងសមត្ថកិច្ចពេញលេញក្នុងការដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋប្រកបដោយភាពយុត្តិធម៌តម្លាភាពនិងភាពត្រឹមត្រូវតាមច្បាប់គាត់មកដល់បច្ចុប្បន្ននេះខ្ញុំឃើញថានៅក្នុងកំឡុងខែកដាលនេះពីប្រវត្តិគាត់ណែកំពុងតែមានការព្រួយបារម្ភខ្លាំងតែទៅលើមកចំណុចទៀតហ្នឹងគឺដោយសារតែក្រុមហ៊ុនហ្នឹងបានជ្រៀតចូលទៅវាស់វែងនៃផ្ទះរបស់គាត់ដែលកំពុងស្ថិតនៅក្នុងក្រុមហ៊ុនរបស់គាត់នឹងទៀតហ្នឹងជាព័ត៌មានមួយដែលសម្ដេចប្រមុខរដ្ឋាភិបាលហ្នឹងគួរតែដឹងហើយគួរតែជួយចាត់វិធានការយ៉ាងម៉េចដើម្បីក្រុមហ៊ុនកុំឲ្យក្រុមហ៊ុនហ្នឹងចេះតែមានវិធានការដើម្បីប៉ះពាល់ដល់អ្នកនៃសិទ្ធិការឲ្យមានដូចនឹងសិទ្ធិនៅខាងរបស់គេរដ្ឋនេះគឺជាលោកទឹកនោះរបស់ពីប្រវត្តិនៅទីនោះណាបាទចំនួនដីធ្លីរវាងក្រុមហ៊ុន OCIC របស់អង្គការពងខៀវសែជាមួយនឹងប្រជាពលរដ្ឋសរុបជាង300គ្រួសារនៅឯស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនោះអស់បន្លាយពេលជាង3ឆ្នាំមកហើយដោយពលរដ្ឋមិនព្រមទទួលយកសំណងដែលអាជ្ញាធរផ្ដល់ឲ្យចន្លោះពី3ដុល្លារដល់8ដុល្លារនៅក្នុងមួយម៉ែត្រការ៉េក្រុមហ៊ុនសាជីវកម្មវិនិយោគក្រៅប្រទេសកម្ពុជាហៅកាត់ថា OCIC របស់លោកពងខៀវសែដែលជាអ្នកជំនួញស្និទ្ធនឹងលោកនាយរដ្ឋមន្ត្រីហ៊ុនសែននេះទទួលបានសិទ្ធិសាងសង់ពលានយន្តហោះខ្នាតអន្តរជាតិមួយនៅទីនោះតាមគម្រោងក្រុមហ៊ុននឹងសាងសង់រួចរាល់នៅឆ្នាំ2023ពលានយន្តហោះថ្មីនេះវិនិយោគនៅក្នុងទឹកប្រាក់ប្រមាណជាង1000លានដុល្លារលើផ្ទៃដីជិត3000ហិកតាក្រុមអង្គការសង្គមស៊ីវិលដែលឃ្លាំមើលរឿងនេះស្នើឲ្យរដ្ឋាភិបាលរៀបចំជួបចរចាពីគ្រប់ភាគីដើម្បីដោះស្រាយវិវាទនេះដោយអហិង្សានិងឈរលើគោលការណ៍ច្បាប់ដើម្បីធានាដល់សិទ្ធិម្ចាស់ដីនិងសំណងសមរម្យដល់សហគមន៍ដែលរងផលប៉ះពាល់ពីគម្រោងអភិវឌ្ឍនេះខ្ញុំបាទឈ្មោះណារ៉េតវិទ្យុអាស៊ីសេរីប្រធានី Washington បាទលោកអ្នកនាងកញ្ញាជាទីមេត្រីនាពេលបន្តិចទៀតនេះសូមអញ្ជើញលោកអ្នកនាងកញ្ញារងចាំស្ដាប់និងចូលរួមក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលមានលោកសំរៀងស៊ីប្រធានស្ដីទីនៃគណៈបកសង្គ្រោះជាតិនិងលោកបណ្ឌិតមាសនីចូលរួមធ្វើជាវាគ្មិនកិត្តិយសយើងនឹងពិភាក្សាគ្នាអំពីការដែលតុលាការក្រុងភ្នំពេញចេញបញ្ជាឲ្យរឹបអូសលក់ដោយបង្ខំនៅអគារទីស្នាក់ការគណៈបកសង្គ្រោះជាតិដែលជាកម្មសិទ្ធិរបស់លោកសំរៀងស៊ីនិងភរិយារបស់លោកហើយយើងក៏នឹងពិភាក្សាគ្នាអំពីវាសនាអនាគតរបស់គណៈបកសង្គ្រោះជាតិក្នុងខួប4ឆ្នាំនៃការរំលាយចោលគណៈបកនេះផងសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់និងចូលរួមជាមួយយើងខ្ញុំនាពេលបន្តិចទៀតនេះងាកទៅរឿងស្ថានភាព
ជំងឺ COVID-19 នៅប្រទេសកម្ពុជាវិញម្ដងអ្នកស្លាប់ដោយសារជំងឺ COVID-19 បានកើនឡើងដល់2876អ្នកក្រោយពីអ្នកជំងឺចំនួន4អ្នកទៀតបានស្លាប់ក្នុងនោះមាន2អ្នកបានចាក់វ៉ាក់សាំងរួចហើយចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន48អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ក៏ប៉ុន្តែតួលេខនេះមិនរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬ Rapid Test នោះឡើយគិតមកត្រឹមថ្ងៃទី16វិច្ឆិកាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជិត 120,000 អ្នកក្នុងនោះមានអ្នកជាសះស្បើយជាង 16,000 អ្នកចំពោះការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 វិញក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី15វិច្ឆិកាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលមានអាយុចាប់ពី6ឆ្នាំឡើងទៅបានជាង 100% ហើយក្នុងចំណោមអ្នកដែលត្រូវចាក់ជិត14លានអ្នកចំណែកកុមារអាយុ15ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង 78% ក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជាង 300,000 អ្នកតាក់ទងទៅនឹងគ្រោះធម្មជាតិវិញក្រសួងធនធានទឹកនិងឧតុនិយមជូនដំណឹងដល់ពលរដ្ឋខេត្តពោធិ៍សាត់ឲ្យបង្កើនការប្រុងប្រយ័ត្នខ្ពស់ចំពោះគ្រោះទឹកជំនន់ដោយសារកម្ពស់ទឹកស្ទឹងពោធិ៍សាត់បានឡើងដល់កម្រិតប្រកាសអាសន្នហើយនៅថ្ងៃទី16ខែវិច្ឆិកានេះក្រសួងធនធានទឹកថាទឹកចំនួននេះកើនឡើងដោយសារភ្លៀងធ្លាក់ជាបន្តបន្ទាប់នៅតំបន់ជួរភ្នំក្រវាញស្ទឹងអរ៉ៃស្ទឹងធំនិងស្ទឹងព្រៃខ្លុងដោយឡែកនៅស្រុករុក្ខគិរីខេត្តបាត់ដំបងឯនោះវិញក៏មានទឹកចំនួនដែរអភិបាលខេត្តបាត់ដំបងលោកសុកលូបានចុះពិនិត្យស្ថានភាពទឹកចំនួនភ្លៀងដែលបានបង្កឲ្យមានផលប៉ះពាល់ដល់ហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ប្រឡាយទឹកដំណាំកសិកម្មសត្វពាហនៈនិងផ្ទះសំបែងប្រជាពលរដ្ឋជាង2នៅឃុំបាសាក់ស្រុករុក្ខគិរីក្រសួងធនធានទឹកឲ្យដឹងថាចាប់ពីថ្ងៃទី10ដល់ថ្ងៃទី16បណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលបណ្ដាខេត្តជាប់ជួរភ្នំដងរែកនិងខ្ពង់រាបរួមនឹងតំបន់មាត់សមុទ្រមានភ្លៀងផ្គររន្ទះចាប់ពីថ្ងៃទី10ដល់ថ្ងៃទី16ក្រសួងធនធានទឹកអំពាវនាវដល់អាជ្ញាធរនិងពលរដ្ឋគ្រប់ខេត្តក្រុងពិសេសខេត្តពោធិ៍សាត់ឲ្យបង្កើនការយកចិត្តទុកដាក់ដើម្បីជៀសវាងគ្រោះថ្នាក់ផ្សេងៗនិងត្រៀមទីទួលសុវត្ថិភាពសម្រាប់ជនលះពលរដ្ឋដែលងាយរងគ្រោះទៅទីទួលមានសុវត្ថិភាពលោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលជម្រាបជូនដោយខ្ញុំបាទជួនច័ន្ទបតពីរដ្ឋធានី Washington សូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់នីតិវិទ្យាអ្នកស្ដាប់វិទ្យុអេស៊ីស្រីនាពេលបន្តិចទៀតនេះបាទជាបន្តទៅទៀតនេះគឺជានីតិវិទ្យាអ្នកស្ដាប់វិទ្យុអេស៊ីស្រីវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកនាងកញ្ញាជាទីមេត្រីខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកនាងកញ្ញាជាថ្មីម្ដងទៀតខ្ញុំបាទមានកិត្តិយសក្នុងការសម្របសម្រួលនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនេះឱកាសនេះដោយមានវាគ្មិនកិត្តិយសចូលរួម2រូបមួយរូបមកពីប្រទេសកម្ពុជាគឺលោកបណ្ឌិតមាសនីបាទខ្ញុំបាទសូមជម្រាបសួរលោកបណ្ឌិតបាទបាទសូមជម្រាបសួរលោកជនខាងបាត់បាទសុខសប្បាយបាទបាទសុខសប្បាយបាទជួបលោកបណ្ឌិតយ៉ាងម៉េចដែរបាទនៅប្រទេសកម្ពុជាអត់អីទេបាទសុខសប្បាយដែរឥឡូវដល់រដូវត្រជាក់ដែរយត្តចាប់ផ្សាយ COVID ដែរបាទបាទនៅស្រុកនេះក៏ដល់រដូវត្រជាក់ដែរបាទយើងក៏មានវាគ្មិនមួយរូបទៀតហើយសូមអរគុណវាគ្មិនកិត្តិយសយើងមួយរូបទៀតកំពុងទៅរស់នៅតំបន់មួយដែលមាន time zone មានពេលវេលានៅខុសពីយើងម៉ោងនៅគាត់នៅរដ្ឋដែលលោកសំរងស៊ីកំពុងនៅសហរដ្ឋអាមេរិកនេះម៉ោង4ភ្លឺនៅឡើយទេហើយមើលមុខលោកនឹងដូចជាទៅងើបពីសម្រានទេសូមអរគុណដែលលោកបានចូលរួមជាមួយយើងឱកាសនេះបាទសូមជម្រាបសួរអាដាមសំរងស៊ីបាទជម្រាបសួរបាទបាទលោកទាំងពីរបានជ្រាបហើយការដែលយើងមាននីតិវេទិកាអ្នកស្ដាប់នេះឱកាសនេះពីព្រោះថាទី1គឺថាម្សិលមិញនេះមួយថ្ងៃមុននឹងការដល់ខួបលើកទី4នៃការរំលាយគណៈបកសង្គ្រោះជាតិនឹងតឡាការក្រុងភ្នំពេញនឹងក៏ចេញដីកាបង្ខំលក់ទីស្នាក់ការគណៈបកសង្គ្រោះជាតិនៅចក្រែនឹងតែម្ដងហើយរឿងមួយទៀតដែលយើងមានកិច្ចពិភាក្សានេះឱកាសនេះគឺវាចូលដល់ខួបទី4នៃការរំលាយគណៈបកសង្គ្រោះជាតិនឹងតែម្ដងដូច្នេះមុននឹងចាប់ផ្ដើមរឿងអ្វីទាំងអស់នឹងខ្ញុំបាទសូមចង់បានប្រតិកម្មពីលោកសំរងស៊ីផ្ទាល់តែម្ដងបើតាមសាលដីកានឹងគេបានបញ្ជាក់ថាទីស្នាក់ការនឹងហើយបានកម្មកាន់កាប់ទីស្នាក់ការនឹងគឺមានឈ្មោះលោកសំរងស៊ីហើយនិងលោកជំទាវជាលោកសុមរាផ្ទាល់សំណួរទី1របស់ខ្ញុំតើនឹងជាកម្មសិទ្ធិផ្ទាល់របស់លោកមែនដែរឬទេ
បាទដីដែលមានស្នាក់ការគណៈបកសង្គ្រោះជាតិសាងសង់ពីលើគឺជាដីរបស់ខ្ញុំនិងភរិយាខ្ញុំបាទបាទអញ្ចឹងដីនឹងជាដីរបស់អាដាមក៏ប៉ុន្តែនៅពេលដែលប្រគល់ឲ្យគណៈបកសង្គ្រោះជាតិឬជួលឲ្យគណៈបកសង្គ្រោះជាតិធ្វើជាទីស្នាក់ការជួលឲ្យគណៈបកសង្គ្រោះជាតិអាគារនឹងសង់ក្រោយសង់ក្រោយពេលដែលខ្ញុំបានទិញដីនោះហើយដល់សង់ហើយខ្ញុំក៏ជួលឲ្យគណៈបកសង្គ្រោះជាតិជួលក្នុងតម្លៃជានិមិត្តរូបបាទស្ទើរតែផ្ដល់ជូនដោយមិនគិតថ្លៃបាទមួយឆ្នាំដុល្លារអញ្ចឹងទៅប្រហែលបែបហ្នឹងបាទបាទឥឡូវហ្នឹងគេរឹបអូសយកហើយមានការចេញដីកាមកថាលក់ដោយបខំពីព្រោះអាដាមនឹងជាពាក់លុយអ្នកដូច្នេះក្តីអាដាមនឹងប្រមាណមួយខ្លួននឹងរាប់ពាន់លានរៀលអីចឹងទៅតើអាដាមមានប្រតិកម្មបែបណាដែរចំពោះដំណឹងនេះនេះជាការតាមសងសឹករបស់លោកហ៊ុនសែនលោកហ៊ុនសែនគាត់តាមសងសឹកខ្ញុំគ្រប់បែបយ៉ាងគាត់តាមធ្វើទុកបុកម្នេញគ្រប់បែបយ៉ាងក្នុងវិស័យនយោបាយក្នុងវិស័យតឡាការឥឡូវនេះឈានមកដល់វិស័យហិរញ្ញវត្ថុគាត់ចង់រករឿងខ្ញុំធ្វើទុកបុកម្នេញខ្ញុំគឺគាត់សងសឹកនឹងជាទង្វើសងសឹករបស់គាត់បានបាទក្រាន់មានប្រតិកម្មត្រឹមថានេះជាទង្វើសងសឹកទេអត់មានអីមានប្រសាអីដទៃទៀតទេជុំវិញរឿងនេះអាដាមខ្ញុំចង់បន្ថែមផងដែរថាខ្ញុំអត់ខ្វល់ទេពីព្រោះខ្ញុំមិនមែនមនុស្សសម្ភារៈនិយមទេរឿងទ្រព្យសម្បត្តិលុយកាក់ផ្ទះសម្បែងដីធ្លីមិនសំខាន់ទេគឺខ្ញុំជាមនុស្សដែលអត់មានចំណងបើយើងមានទ្រព្យសម្បត្តិអីច្រើនអានឹងជាចំណងខ្ញុំមិនចង់មានចំណងពីព្រោះបើយើងអត់មានចំណងគឺយើងមានសេរីភាពបើយើងមានចំណងជាទ្រព្យសម្បត្តិអីច្រើនអីគេសម្លុតរឹបអូសអីអានឹងយើងបាត់បង់សេរីភាពហើយពីព្រោះគឺយើងខ្លាចបាត់ទ្រព្យសម្បត្តិរបស់យើងតែខ្ញុំអត់មានខ្លាចបាត់ទ្រព្យសម្បត្តិបន្តិចបន្តួចនៅខ្ញុំមាននៅប្រទេសកម្ពុជាទេអញ្ចឹងក៏វាល្អម្យ៉ាងដែរឲ្យអស់ចំណងឲ្យអស់ចំណងសម្ភារៈគឺនៅសល់តែចំណងចិត្តខ្ញុំមានចំណងចិត្តជាមួយប្រជារាស្ត្រខ្មែរជាមួយមាតុភូមិកំណើតរបស់ខ្ញុំចំណងចិត្តនឹងគ្មាននរណាកាច់ផ្ដាច់បានទេកាត់ផ្ដាច់បានទេអញ្ចឹងហើយចំណងសម្ភារៈមិនសំខាន់ទេឲ្យលោកហ៊ុនសែនគាត់សងសឹកខ្ញុំតាមផ្លូវដែលគាត់នឹកឃើញចុះបាទអត់ដល់មួយនេះបន្តិចខ្ញុំបានសម្ភាសជាមួយនឹងអ្នកច្បាប់ម្នាក់គឺកញ្ញាសេងធីរីកញ្ញាបានរៀបរាប់ថាគ្រឿងក្តីរបស់លោកសំរងស៊ីនេះគឺបានរំលោភទៅលើនីតិវិធីដ៏ត្រឹមត្រូវនឹងមានន័យថាអាជ្ញាធរនឹងទន្ទឹមនឹងតឡាការនឹងបានចេញដីកាកោះហៅអាដាមដើម្បីឆ្លើយបំភ្លឺនៅតឡាការអាជ្ញាធរបានរៀបរៀងលោកមិនឲ្យចូលរួមគឺមានន័យថារំលោភនីតិវិធីហើយរឿងក្តីក្តាំងនោះគួរចាត់ទុកជាមូលខៈនេះបើតាមច្បាប់ដែលកញ្ញាសេងធីរីបានលើកឡើងមកហើយកញ្ញាបានហៅថាការដែលលក់ដោយខំនៅទីស្នាក់ការគណៈបកសង្គ្រោះជាតិដែលជាកម្មសិទ្ធិរបស់អាដាមនេះថាជារឿងប្លន់តើអាដាមនឹងមានការតតាំងអីដែរទេឬមិនខ្វល់ទេដកអីដកទៅគ្មានការមានប្តឹងគ្មានតតាំងអីលើវិញទេខ្ញុំមិនខ្វល់តតែសោះដូចខ្ញុំនិយាយអំបញ្ញមិញខ្ញុំមិនមែនសម្ភារៈនិយមទេដូច្នេះរឿងសម្ភារៈយកមកដាក់សម្ពាធលើខ្ញុំគឺអត់មានប្រសិទ្ធភាពទេអត់មានធ្វើអ្វីឲ្យខ្ញុំបដូរការបដិញ្ញាចិត្តរបស់ខ្ញុំតតាំងអំណាចបដិការអំណាចក្បត់ជាតិដឹកនាំដោយហ៊ុនសែនសប្តាហ៍នេះបាទអរគុណអាដាមឥឡូវខ្ញុំបាទចង់ងាកមកលោកបណ្ឌិតមាសនេះវិញម្ដងហើយក៏ប៉ុន្តែឆ្លៀតឱកាសនេះចង់ជម្រាបលោកអ្នកស្ដាប់ផងដែរថាកិច្ចពិភាក្សារបស់យើងនឹងបន្តតទៅទៀតក្រោយការផ្សាយក្រោយម៉ោង8កន្លះគឺក្រោយការផ្សាយលើរលកធាតុអាកាសខ្លីក៏យើងនឹងបន្តកិច្ចពិភាក្សានឹងបន្តទៅទៀតបាទលោកបណ្ឌិតមាសនេះតើនៅពេលដែលដល់ខួប4ឆ្នាំមុនខួប4ឆ្នាំស្រាប់តែមានការចេញបញ្ជាលិចលឺតាមព័ត៌មានមកថាមានចេញបញ្ជានឹងឲ្យលក់ទីស្នាក់ការនេះគឺជាការបង្ហាញបែបណាដែរពីខាងរដ្ឋាភិបាលជាពិសេសពីខាងលោកហ៊ុនសែនវិញបាទសូមអរគុណបាទសូមជម្រាបសួរអាយដងសំរងស៊ីពីចម្ងាយផងបាទអ្វីដែលអាយដងលើកឡើងពីរឿងការសងសឹកនេះអានេះវាមិនចម្លែកទេព្រោះយើងឃើញថាការសងសឹកឬក៏ការផ្ញើនៅវោហាសັບឆ្លងឆ្លើយគ្នានេះគឺមានតាំងពីដើមមកណា
còn vấn đề ở sản phẩm khi chúng nhận để tam đan mơ ca áp dụng vào sản phẩm khi chúng xong mình châu chưa từ lớp lai chụp bát thận nên việt tây khâu tí còn vấn đề miền tiệm mui để nơi không sắp không giờ về phần màn thay thì mà phải buôn máu nên miền kịp ra việt thật tổng đóng vì chỉ khăn cố tới vài tệ phong là xa tại phần tự can nên cứ vì cả là tìm mối cả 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 là nơi môn khu buồn trong năm này cả đồng đây sản phẩm chiết gì mới vấn đề những khởi nghĩa thật không giờ về và mang thay trong cái đó nít miền toàn cam pi thống thống đây là bàn đạp xài trên đó thà đoạn ẩm đấy thì miền tiện tân tìm môi từ lờ cả đạn lẹ khăn này trong cả thôi chỉ muốn được nông vật tế cam chi rồi bọc trong vòng ẩm đấy phong hơi còn miền sạc thà bàn bay này trong thà đoạn ẩm đấy bàn trên lẹ khăn tầm nào thế đấy cô gồm nó đang bay PDM nghiên cao đồng khan từ đó cao từ đó nó sẽ được cách chuyển buôn xã hội tạm biệt hai lượng sầm khan một tiếng nó cứ cả nơi tại tại che to tăng kia vì đường thật ta xã hội tạm biệt nên có đào GST nó mà ao GSP nó mà ao Campuchia với như dạng nào nó được nó ẩm lòng phê đại tầm nay non trên vì Campuchia nó còn phong được nghiên cao tạo làm trang từ non trên từ xã hội tạm biệt và hai lượng một tiếng cứ cả đã toàn là cam nơi đào bọc co trọc sầm bát ở miền tây chọn quốc Campuchia để miền một mấy mấy cơ mà thay những địa bàn chân sầm rạp và loạt Campuchia nó cứ miền ca như vậy chứ đâu vì ai chạy tên tên là ca song sắc kia để ai làm được làm phong phải có phải chỉ là miền thăng cô từ vậy tại phong bạn lúc bên đây này chúng bạn xong sẽ trầm bình nét sân tế đại chiết ở cả này xong lia lúc nét đáp đại cầm phong để đáp cáp sai rồi bao nhiêu lừa lộc thì đặc cách lấy để trầm nét sân hai bên sân chỉ lúc này chọn đáp cái bị phì xa này tiếng sòng dương bắt đầu bị phì xa hai dương nâng cao bằng hoa nửa lừa bên đây sân cung tiếng sòng đại hai cái bị phì xa dương nâng bên to từ tiếc hai bên sân chỉ lúc này niêng miên chấm ngon rư mùi cỏ miên cả chọn bình chênh tết sân nã chênh dục bò lại bẹp ná xong mình chơi lúc này niêng hạ tụm lẽ lấy tu rửa sạp rồi bỏ lúc này niêng sạch xe lấy tu rửa sạp rồi bỏ lúc này niêng được tung comment tiếng lừa cáp sai lừa bên đây sân cung Facebook tiếng cáp sai lừa bên đây sân cung YouTube cầm càng nghe rồi bỏ dương khơi lấy tu rửa sạp rồi bỏ lúc này niêng hái cỏ hai lúc này niêng vinh làm bay một chùa rùm chỉ cả bình chênh mà tết bình chênh dục bò rư mùi cỏ xua việc mình cần tự do rồi bỏ dương tại mà đòn hai cách bị phía xa.